លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃប្រហ័សដល់ប្រូចខែមករាឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី10ខែធ្នូឆ្នាំ2020ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងហ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តកំពង់ធំ ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងពុទ្ធបរិស័ទអញ្ជើញមកពីភូមិស្រះខាងកើតបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងត៍និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញា ឧបាសកឧបាសិការគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយ សុខោបញ្ញាសោជាយោការសន្សំបុណ្យរមែងដល់មនុស្សសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ